នៅព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2018នេះតារា Facebook ភេទទី3ស៊ីថងបាថុងដែលមានរហស្សនាមថាយាយក្រវីសក់ហើយទទួលបានការចាប់អារម្មណ៍នៅក្បាច់រាំប្លែកៗនៅក្នុងបណ្ដាញសង្គមនោះបានមកដល់ប្រទេសកម្ពុជាហើយគោលបំណងមកនៃមកកាន់ប្រទេសកម្ពុជាជាលើកដំបូងនេះគឺដើម្បីចូលរួមក្នុងកម្មវិធីសម្ពោធក្លឹបកំសាន្តមួយកន្លែងដែលនៅក្នុងនោះមានវត្តមានតារាសម្ដែងខ្មែរលោកមីគីនិងរ៉ូលីនផងដែរជាការកត់សម្គាល់នៅព្រឹកមិញនេះមានអ្នកគាំទ្រកម្ពុជាបានទៅចាំទទួលយាយក្រវីសក់នៅឯប្រលានយន្តហោះអន្តរជាតិភ្នំពេញផងដែរ